មិនបានសម្លេងលោកគ្រូមិញអត់ឃើញមានដកដកដាច់សោះលោកគ្រូ ដកនៅក្នុងផ្លុំហ្នឹងពេលផ្លុំពេលដែលដាច់ពេលដែលយើងនេះពេលអស់ខ្យល់យើងដកឲ្យប៉ុន្តែយើង យុវវ័យសម័យក្រោយឬក៏លោកគ្រូថាមនុស្សជំនាន់ក្រោយទំនោរចូលចិត្តសិល្បៈសម័យជាងលោកគ្រូមានការបារម្ភខ្លាំងមែនទេលោកគ្រូ នេះជាទុករបស់សិល្បករចាស់ចាស់ទាំងអស់ក៏ដូចជារូបខ្ញុំពិបាកខ្លាំងមែនទែនដោយសារតែខ្ញុំខ្លាចតែទម្រង់បុរាណវាទៅតាមអ្នកជំនាញដូចខ្ញុំអីខ្ញុំវ័យខ្ញុំកាន់តែច្រើនហើយ លោកគ្រូបានមានប្រសាសន៍នឹងបង្ហាញពីក្តីបារម្ភប៉ុន្តែលោកគ្រូធ្លាប់បានគិតទេថាតើយើងទាំងអស់គ្នាអាចធ្វើអីបានខ្លះដើម្បីជួយឲ្យមនុស្សជំនាន់ក្រោយងាកមកយកចិត្តទុកដាក់ឬក៏មានទំនោរពេញចិត្តស្រឡាញ់សិល្បៈបុរាណឲ្យបានច្រើនជាងមុនវិញ មានតែបណ្ដាញផ្សព្វផ្សាយទាំងអស់កុំបោះបង់រឿងគេបុរាណហ្នឹងពេកយកតែសម័យខ្ញុំឃើញសម័យហើយកំប្លុកកំប្លែងច្រើនកំប្លែងខ្លះគឺគ្រាន់តែចេញមកឃើញតែឆ្លោះគ្នា ថ្ងៃមួយគាត់ដូចមនុស្សឈួតអញ្ចឹងលែងស្គាល់គ្រួសារម៉ែឪបងប្អូនហើយគាត់បានវាយប៉ារបស់ខ្ញុំមួយដៃពេលនោះប៉ាដួលលើដីក្នុងចិត្តពួកខ្ញុំគឺខឹងខ្លាំងណាស់តែពួកយើងនៅតូចតូចពេកធ្វើអ្វីមិនកើត ប៉ាមិនដែលប្រើអំពើហិង្សាទេតែគាត់មិនចោលល្បែងចំណែកកូនក៏ញៀនថ្នាំទៀតម៉ាក់ត្រូវរ៉ាប់រងតែម្នាក់ឯងគ្រប់យ៉ាងម៉ាក់តស៊ូណាស់ដឹកបន្លែតាមរទេះភ្លើងពីបាត់ដំបងយកទៅលក់នៅស្វាយបន្ទាយមានជ័យទម្រាំមកដល់ផ្ទះម៉ោង9យប់មកដល់ផ្ទះម៉ាក់មិនហ៊ានសម្រាកទេរត់ទៅដាំបាយឲ្យកូនញ៉ាំទៀតហើយត្រូវបងប្រុសញៀនថ្នាំលួចយកលុយទៅអស់ថ្ងៃណាក៏ខ្ញុំឃើញម៉ាក់យំដែរខ្ញុំពិតជាអាណិតម៉ាក់ណាស់ពួកយើងមានប៉ាមែនពិតតែម៉ាក់ដើរតួជាម៉ាក់ផងប៉ាផងរ៉ាប់រងតែម្នាក់ឯង Talk Confession នាំមកជូនលោកអ្នកដោយ សូមណែនាំអូឡាតេថ្មីរសជាតិទឹកដោះគោលាយផ្លែស្ត្រប៊េរីឆ្ងាញ់ ធនាគារកាណាឌីយ៉ាដៃគូហិរញ្ញវត្ថុជាទីទុកចិត្តរបស់លោកអ្នក មិត្តហ្វូនកាន់តែជិតស្និទ្ធ រ៉ូឌីម្សៅស៊ុបរសជាតិសាច់ជ្រូកត្រូវតែរ៉ូឌីរ៉ូឌីរ៉ូឌី កាន់តែប្រណិតកាន់តែស្និទ្ធស្នាល Cambodia Premium Beer ពីទំនងបារាំងអូម៉ាឈីឆ្ងាញ់មែនអត់បារម្ភក្តៅក្នុង 너무 맛있어. 인도미 세레라크.